បទកានិតាខ្ញុំសូមលើកយកសំលេងតែងសក្តីមួយក្រុមប្រធានបទថាសំណាបយងដីស្រីយើងប្រុសដើម្បីឲ្យដឹងខ្លឹមសារយ៉ាងនោះសូមរងចាំតាមដាននៅការបញ្យល់របស់ខ្ញុំបាទដូចតទៅសុភាសិតមួយពោលថាសំណាបយងដីស្រីយងប្រុសចូលបញ្យលតាមនៃអដ្ឋានរូបឬនៃចំសំណាបស្រូវដែលដុះក្នុងស្ថានសាបដុះដល់ការកំណត់ត្រូវដកយកទៅស្ទូងហើយសំណាបយងដីគឺកាលណាសំណាបល្អតែងតែយងដីស្រែឲ្យមានសន្ទូងលូតលាស់ល្អបើសំណាបអន់ទោះបីស្រែមានជីសន្ទូងក៏តែងតែអន់តាមនៃអត្ថបទរូបឬនៃធៀបវិញសំណាប់ធៀបស្មើទៅនឹងស្ត្រីចំណែកឯដីធៀបស្មើទៅនឹងបុរសតាមរយៈការប្រៀបធៀបនេះបានបង្ហាញថាប្រុសដែលមានប្រពន្ធត្រឹមត្រូវល្អទោះបីក្រីក្រក៏តក្រល្អមើលដែរបើប្រពន្ធអន់ទោះបីប្តីប៉ិនរកទ្រព្យយ៉ាងណាក៏ពុំអាចឡើងកន្តណៈជាអ្នកក្រណបាបានឡើយបាទសូមមើលស្ដីអធិប្បាយបន្តទៅក្នុងសង្គមគ្រួសារខ្មែរនារីបានដើរតួយ៉ាងសកម្មជាមេផ្ទះជាអ្នកមើលថែរក្សាកូននិងរៀបចំទុកដាក់ប្រសម្បត្តិជាដើមបើនារីនោះខ្ជះខ្ជាយខ្ជិះខ្ជាគ្រួសារនោះក៏នៅតែដុនដាបចំណែកឯប្តីក៏មិនសូវមានរាសីប៉ុន្មានដែរតែបើប្រពន្ធល្អវិញគឺអាចលើកមុខមាត់ប្តីគ្រាន់បានដែរដូចយ៉ាងសុភិសិតខ្មែរមួយលើកឡើងថាសំណាបយងដីស្រីយងប្រុសតើសុភិសិតនេះបង្កប់នៅចំណុចវិជ្ជមានអ្វីខ្លះចំពោះអ្នកសិក្សាដើម្បីជាយានឈានទៅដល់ការបកស្រាយឲ្យកាន់តែក្បោះក្បាយនោះជាបឋមគួរគប្បីយល់នៅពាក្យគន្លឹះជាមុនដូចជាសំណាបយងនិងស្រីពាក្យថាសំណាបមានន័យថាស្រូវដែលដុះក្នុងថ្នាលដោយសាបលុះដល់ការកំណត់ត្រូវដកយកទៅស្ទូងចំណែកឯយងគឺនាំមុខអន្ទងពីមុខរីឯស្ត្រីឬស្រីជាពាក្យសង្កលនារីភេទតាមរយៈសុភាសិតនេះសំណាបប្រៀបដូចជានារីចំណែកដីប្រដូចទៅនឹងបុរសការបើសំណាបល្អអាចលំអដល់ដីហើយបើប្រពន្ធល្អអាចលំអប្តីផងដែរគឺធ្វើឲ្យប្តីមានមុខមាត់ឆាប់ឡើងបុណ្យស័ក្តិនៅក្នុងសង្គមខ្មែរភាគច្រើនឲ្យតម្លៃទៅលើស្ត្រីជាស្ដែងបឋមក្សត្រកម្ពុជាគឺព្រះនាងលាវជីដែលជាមេដឹកនាំដ៏សំខាន់នេះជាភស្តុតាងមួយនៃរបបមាតាធិបតេយ្យក្រៅពីរបបនយោបាយនៅក្នុងវិសាខ្មែរក៏មានប្រើពាក្យមេនាំមុខដែរដូចជាមេស្រុកមេកន្ទ្រាញមេបាមេឃុំឡាក់ចំណែកនៅក្នុងទស្សនវិជ្ជាក៏មានការលើកតម្កើងស្ត្រីដែរថាសំឡោឆ្កាញ់ដោយសារគ្រឿងគ្រួសាររុងរឿងដោយសារប្រពន្ធស៊ូស្លាប់បាកុំឲ្យស្លាប់មេលិចទូកណ្ដាលទន្លេកុំឲ្យភ្លើងឆេះផ្ទះទាំងនេះហើយដែលគេចាត់ទុកនារីជាធាតុដ៏សំខាន់សម្រាប់សង្គមមួយវិញទៀតតាមទម្លាប់របស់ខ្មែរបុរសជាប្តីក្រោយរៀបការហើយត្រូវទៅនៅខាងស្រីចំណែកឲ្យលុយវិញនារីជាអ្នកកាន់កាប់ទាំងស្រុងយ៉ាងណាមិញប្រធានបទនេះក៏លើកកម្ពស់ស្ត្រីដូចគ្នាដែរមែនហើយគេសង្កេតឃើញថាមានគ្រួសារខ្លះពេលប្តីចេញទៅធ្វើការប្រពន្ធមិនបានជួយសន្សំទេគិតតែចាយវាយលេងល្បែងលេងបៀយ៉ាងសប្បាយដល់ពេលអស់លុយក៏តាំងឈ្លោះទាស់តែងកັບចាក់គ្នាដូចការឆ្មាគ្មានសុភមង្គលនេះក៏ដោយសារស្ត្រីមិនយល់ពីទួនាទីនិងតម្លៃរបស់ខ្លួនដែលជាឥទ្ធិពលអាក្រក់ដល់គ្រួសារនិងប្តីរបស់ខ្លួនហើយជីវភាពកាន់តែដុនដាបទៅដុនដាបទៅមួយវិញទៀតនៅក្នុងរឿងមាយើងចៅមីនុមានប្រពន្ធម្នាក់មានសម្រស់ស្រស់ស្អាតឈ្មោះនាងជាឆ្លុះទោះប្តីរកបានត្រីច្រើនយ៉ាងណាក៏មិនសល់ព្រោះតែកញ្ជើឆ្លុះទៅហើយមិនព្រមយកអ្វីមកចុកខ្លែងពីប្រពន្ធសិទ្ធិឃើញដូច្នោះក៏ស្រែកប្រាប់សិទ្ធិនោះក៏ដូរប្រពន្ធខ្លួនជាមួយចៅមីនុចង់ក្រោយនាងកញ្ជើឆ្លុះក៏បំផ្លាញទ្រព្យសម្បត្តិសិទ្ធិអស់គ្មានសល់
ចំណែកនាងគ្រប់លក្ខត្រូវទៅរស់នៅជាមួយចៅមេនុកតែដោយនាងមានគំនិតចេះសន្សំប្រឹងប្រែងធ្វើការក៏ធ្វើឲ្យចៅមេនុកកាន់តែទូទាហើយខ្លាយទៅជាសេដ្ឋីវិញម្ដងនេះសបញ្ជាក់ឲ្យឃើញថាស្ត្រីពិតជាដៃគូដ៏សំខាន់មិនអាចខ្វះបាននៅក្នុងការកសាងគ្រួសារមួយបន្ថែមពីនេះនៅក្នុងរឿងដេជោយ៉តគេសង្កេតឃើញនាងជំទាវស្រែនមានប្រាជ្ញាឆ្លៀសវៃអាចជួយសម្រេចកិច្ចការធំជូនប្តីបានធ្វើឲ្យប្តីមានមុខមន់សន្ទុះធ្វើប្តីមានមុខមានមាត់នៅក្នុងសង្គមយ៉ាងពិតប្រាកដផ្ទុយទៅវិញបើនិយាយពីនាងកាកៃវិញដែលជាប្រតិភពរបស់ប្របាទអង្គឌួងនាងកាកៃជ្រូកវិញនិងកាមគុណដំបូងជាមួយស្ដេចប្រមត្តបន្ទាប់មកជាមួយស្ដេចគ្រប់ហើយក៏ធ្លាក់ដល់គន្ធពតែម្ដងទីបំផុតដោយគ្មានប្រយោជន៍អ្វីនាងក៏ត្រូវបានស្ដេចប្រមត្តយកទៅបំរបងចោលដោយមិនតែតាមពងពាយព្រោះនាងកាកៃបានធ្វើឲ្យបរោះគ្រប់គ្នាអាប់អោនកិត្តិយសរួមទាំងព្រះមហាក្សត្រទៀតផងសរុបមកនារីបានជួយយងឲ្យបរោះកាន់តែគង់ខ្ពស់ប្រសើរឡើងទោះបីក្រមែនតែក៏សំខិតភ្នែកញាតដែរតែបើនារីមិនល្អវិញនោះនឹងធ្វើឲ្យប្តីនិងបរោះនោះឬក៏ប្រុសនោះកាន់តែក្រទោះបីបរោះនោះមានប្រុសនោះជាអ្នកមានក្តីក៏គង់តែមានភាពអាប់អោនដែរតួយ៉ាងដូចជានាងជាធ្លុះនាងកាកៃជាដើមតាមរយៈការបកស្រាយបំភ្លឺខាងលើគេអាចវិតម្លៃបានថាសុភិសិតនេះបានផ្ដល់នូវពុទ្ធិដ៏សំខាន់ឲ្យបរិសុទ្ធគ្រប់រូបសម្លឹងមើលនារីក្នុងផ្លូវល្អនិងលើកតម្កើងស្ត្រីផងដែរក្នុងនាមជាកោសិកានៃសង្គមគូក៏បីរួមដៃគ្នាបន្តកិច្ចការទៅមុខព្រោះមិនអាចខ្វះស្ត្រីបានឡើយពួកគេជាមេត្តានៃពិភពលោកហើយបានរួមចំណែកផ្ដល់សេចក្តីសុខជូនសង្គមជាតិផងដែរ